Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya wal mursalin. Nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Amma ba'd. Assalamualaikum warahmatullahi ta'ala wabarakatuh. Alhamdulillah kan tengah ini lan som rumlek ampi alamat kiamat thom ti 2. គឺម៉ាស៊ីអ៊ដដាយ៉ាលដែលយើងតែងតែនិយាយតតគ្នាថាដាយ៉ាលដាយ៉ាលអញ្ចឹងគឺតាដាយ៉ាលនេះជាណាណាហើយរស់នៅលើផែនដីនេះរយៈពេលប៉ុន្មានហើយហ្វីតណាស់ដាយ៉ាលនោះមានទំហំប៉ុន្មាននេះគឺជាអ្វីដែលមានបញ្ជាក់នៅក្នុងខ្វះតាំងដែលជាប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំ យើងឃើញទាំងអស់គ្នាថាអ្វីដែលឧលម៉ាបានរំលឹកនេះគឺមាន 2 មួយ ម៉ាស៊ីហ៍ ឌាយ៉ាល មួយ ម៉ាស៊ីហ៍ អ៊ីប្នុ ម៉ារីយ៉ាម អញ្ចឹង អល់ឡោះ ស៊ុបហានតាឡា បានបង្កើត ម៉ាស៊ីហ៍ នេះ 2 នៅលើផែនដីនេះ មួយ ម៉ាស៊ីហ៍ អ៊ីប្នុ ម៉ារីយ៉ាម គឺជា រ៉ាសូល របស់ អល់ឡោះ ស៊ុបហានតាឡា គឺ នប៊ី អ៊ីសា អាឡៃហ៊ីសាឡាម ហើយជា អូលុល អាស្មី មានន័យថាក្នុងចំណោមបណ្ដា រ៉ាសូល ដែល មាន ឧត្តមភាព ខ្ពស់ ជាងគេ គឺ 5 អ្នកនេះគឺមាន ឥសា អាឡៃ សាឡាម ផងដែរ អញ្ចឹងគេឲ្យឈ្មោះគាត់ថា ម៉ាស៊ីហ៍ ឥសា អ៊ីប្នុ ម៉ារីយ៉ាម អញ្ចឹងគាត់ជាមនុស្សដែល ឬក៏ជាបុគ្គល ដែល ជា រ៉ាសូល របស់ អល់ឡោះ ជាមនុស្សដែលប្រកាន់ សច្ចៈ យុត្តិធម៌ ដោយឡែក ម៉ាស៊ីហ៍ មួយទៀត ឲ្យឈ្មោះថា ម៉ាស៊ីហ៍ ឌាយ៉ាល ម៉ាស៊ីហ៍ ឌាយ៉ាល នេះគេដាក់ងារថា អាប់ដូលីល គឺជាអ្នកដែល ធ្វើអំណរមកគេវង្វេង អាល់កាហ្សាប នឹងជាអ្នកដែលភូតកុហក ជាង 2 នេះផ្ទុយគ្នាទាំងស្រុង មួយ ជា រ៉ាសូល របស់ អល់ឡោះ ជាអ្នកដែលសច្ចៈ ជាអ្នកដែលនាំមនុស្ស សម័យ គាត់ នឹង ទៅរក ការ ជំនឿ នឹង អល់ឡោះ ជា ម្ចាស់ ដល់ ម៉ាស៊ីហ៍ ឌាយ៉ាល ដែល នឹង កើត នៅ អាជីត សម័យ នេះ ជា តន្ទើ កិយាម៉ាត ធំ ហើយ ជា បុគ្គល ដែល នាំ មនុស្ស វង្វេង បើសិន ជា បុគ្គល ដែល គ្មាន អ៊ីម៉ាន ជំនឿ នឹង អល់ឡោះ ជា ម្ចាស់ ទេ គឺ នឹង វង្វេង ដោយ សារ កាស អូស ឌីង របស់ ឌាយ៉ាល ហើយ យើង ឃើញ ទាំង អស់ គ្នា ថា Nabi Yang Muhammad sallallahu alaihi wasallam ko lok pruy baram ampi fitnah dajjal dae. Cham bat chi jeung taeng tae doa som pi Allah chi mechah chi pracham na kel dae mun nang oy salam na khong sambeh yang ni muoy ni muoy. Dae Nabi oy nom so doa som khu 4 chumnoy ti 1 fitnah dajjal, fitnah kubur, nye, fitnah ruh na slap na khong kubur ni. A ning khu 4 5 chumnoy ni khu Nabi ban nae nom oy jeung doa som chi pracham hai lok khu doa som chi pracham bong. អញ្ចឹងដោយសារអីដោយសារ fitnah dajjal នេះគឺវាធំណាស់វាធំដុំណាស់មិនមែនជារឿងមួយស្រាលទេអ្នកដូចគ្នាដែរ fitnah dajjal ហើយនឹង fitnah ក្នុង kubur ហើយនឹង អាការភាព ចលាចល សេចក្តី ស្លាប់ នេះ គឺវាមានសភាព ធ្ងន់ ធ្ងរ ណាស់ ហើយ តួនាទី របស់ ម៉ាស៊ីហ៍ អាល់ម៉ារីយ៉ាម រហូត ដល់ ថ្ងៃ នេះ នប៊ី អ៊ីសា អាឡៃ សាឡាម ម៉ាស៊ីហ៍ ម៉ារីយ៉ាម នេះ គឺ អត់ ទាន់ ស្លាប់ ទេ អល់ឡោះ យក គាត់ ឡើង ទៅ លើ តាំង ពី គាត់ អាយុ 33 ឆ្នាំ គាត់ជារ៉ាសូលបាន 33 អាយុក្នុងបាន 33 ឆ្នាំ អល់ឡោះ យកគាត់ទៅលើហើយ គាត់ អត់ទាន់ វ៉ាត់ ទេ ប៉ុន្តែ រស់ នៅ យ៉ាង ម៉េច អី យ៉ាង ម៉េច នេះ ជា ការ ងារ របស់ អល់ឡោះ ស៊ុបហានវ៉ តាឡា ហើយ នៅ អាខិរ ហ្សាម៉ាន ថា អល់ឡោះ នឹង បញ្ចុះ នប៊ី អ៊ីសា អាឡៃ សាឡាម មក វិញ ហើយ វា ជា តន្ទើ កិយាម៉ាត ដ៏ ធំ មួយ ដែរ ដែល យើង នឹង អាច លើក រំលឹក បន្ទាប់ អំពី ម៉ាស៊ីហ៍ ឌាយ៉ាល នេះ ហើយ ពីរ នឹង នឹង ជួប គ្នា ម៉ាស៊ីហ៍ ឌាយ៉ាល ហើយ នឹង ម៉ាស៊ីហ៍ ម៉ារីយ៉ាម នឹង ជួប គ្នា ហើយ អ្នក ណា ជា អ្នក សម្លាប់ អ្នក ណា អ៊ីនសាអល់ឡោះ តាម រយៈ ហាឌីស យើង នឹង បង្ហាញ ប្រាប់ ហើយ ម៉ាស៊ីហ៍ ឌាយ៉ាល ត្រូវ ស្លាប់ នៅ ទី ណា នៅ កន្លែង ណា គឺ មាន បញ្ជាក់ នៅ ក្នុង ហាឌីស របស់ រ៉ាសូលុល្លោះ ឯសាឡាម ទាំងអស់ ម៉ាស៊ីហ៍ អ៊ីសា អ៊ីប្នុ ម៉ារីយ៉ាម គឺ លោក ជា រ៉ាសូល របស់ អល់ឡោះ ហើយ អល់ឡោះ បាន ផ្ដល់ មុអ៊ីជីហ្សាត ឲ្យ គាត់ ខុស ពី បណ្ដា រ៉ាសូល ផ្សេង ផ្សេង ប៉ុន្តែ វា ស្ថិត នៅ ក្នុង ការ អ៊ីនសិន របស់ អល់ឡោះ ជា ម្ចាស់ ទី 1 គឺ គាត់ អាច ធ្វើឲ្យមនុស្សដែលពិការភ្នែកជាមកវិញបាន ហើយ ធ្វើឲ្យមនុស្សដែលកើតជំងឺខ្លុង ជំងឺសើស្បែកនេះ ឲ្យជាវិញបាន ហើយ ពង្រស់មនុស្សស្លាប់ទៅហើយនេះ ឲ្យរស់មកវិញបាន ដោយ អ៊ីវិន ពី អល់ឡោះ ស៊ុបហានតាឡា អញ្ចឹង មាន ន័យ ថា ការ ងារ 3 ធំៗ ដល់ អល់ឡោះ ឲ្យ មុអ៊ីជីហ្សាត ឲ្យ គាត់ នេះ គឺ ខុស ពី បណ្ដា រ៉ាសូល ផ្សេងៗ អញ្ចឹង បណ្ដា រ៉ាសូល នីមួយ ៗ គឺ តែងតែមាន មុអ៊ីជីហ្សាត របស់ គាត់ ចឹង យើង មើល ម៉ាស៊ីហ៍ ឌាយ៉ាល ដែល មេរៀន របស់ យើង ថ្ងៃ នេះ គឺ ម៉ាស៊ីហ៍ ឌាយ៉ាល នេះ
Cứ Allah Subhanahu chi mạch trong ban đã lạ nát tới lơ Masih Dajjal. Chừng Allah ban bằng cát Masih Dajjal mà ni cứ đâm ấy, cứ đâm ấy chi ca sạ lòng, chi fitnah mua yang thom nơ akhir zaman, mun nơ đọt ngai kiamat. Vì pro yeng đặng hay tha Allah chi mạch trong bằng cát manuh makhluk mà ni cứ thật nơ lơ ca sạ lòng tằng ơ. Pon tae ca sạ lòng đọt thom muay tiệt, yeng som pro Allah ỏi salamat, ba sân chi ban chuop ca som ỏi salamat, ba man ban chuop te ko alhamdulillah. ແຕ່ສໍາລັບແນ່ໄດ້ຈູບຄືຖືຕະມີອີມານເລື່ອງປັ້ງບາມັນໂດຍຊົນເຕຄືຈັ່ງບາກດະຍາລຫາຍແຕ່ພິສາຫນຶ່ງຍັງຍັງຖ້າຈັ່ງບາກດະຍາລນະຄືອັດຄົດເຕຈັ່ງມະສີຫຸດດະຍາລນີ້ເຟິດທະນະທົມທົມບາກກອດໂດຍດາອຸລາມາບານເລືອກຫຼັງຖ້າຄືກອດບັງກໍໃນເຟິດທະນະກົບຈໍອະລະຮໍອັດຕັ້ງອໍອັດມີຕົກອ້າຍກະໄລນາຫນຶ່ງລຸມລອງເດມະສີຫຸດດະຍາລນີ້ຄືກອດບັງກໍເຟິດທະນະຕັ້ງອໍ
mền ở đây đang miền chi chiết cứ khơi những phần đây phiền phiền làm lòng hai nền càng nghiệp xem xem kia này chẳng biết đây thao viên lồng mã nát trong cả tụp chùm nư thì phụ mà nuôi dưới đi cana để gì ở khơi mềm sau ấy đi vẫn đó là tha phiền mà đang chọn ở tự phiền lẹ mắc mình chia mắc cái tự phiền lẹ mọc liền anh đang mà nuôi cứ lồng mã trong cả nông ca kịch đấy cho phụ bảnh hải tự quan đi mà na tự giờ lấy cứ miền đây tha tự giờ lấy cứ cái chọn sầm đau tự lừa tha chưa bộc côn mà nè mà na tự giờ chỉ phải xả rắp mà na với mọc lột cứ việc liền lòng thế này miền đây tha với ở chỗ bắc đại mà nuôi mơ tới ở chỗ bắc càng nghe nào mùi thì anh chẳng hay đại lồng mã nông cá nông ca chạm vô ta ta vô tới chạm vô chấm lạnh ná đại việt thất được khánh bậc cao lọ chẳng mà na tự giờ lấy cứ miền đây tha cả liền anh đang ngồi làm mà bàn lực làng chẳng nữa chẳng kì ai chú mua tham mà si hồi tây giờ lý khẩm mà si hắn đòi xa ấy đòi xa mạng nạp này rồi bọc con mà chùm hiếng nó cứ mượn khơi đi bọn tay mình mên này bọc con mượn khơi nít chăng sẵn đau tập này bọc con về khôi chẳng đông bóng ở đây miền rụp riêng chụp này của bọn tay đôi vì miền sạch bọc băng việc con thật chỉ hết đó nè hói mượn khơi đi này khánh chúc bình rồi bọc con anh ấy bán kì ai chú mua khóa thả mà si hắn mà nạp mà si hắn cứ mê nên mầm suốt cứ việc bật việc bằng mình ai mới khởi hai cái ao chúa thật đời giờ này cứ chỉ bộc côn mà nét đài có họ ní đài xa ấy đài xa riêng bất ní quật lẽ hai riêng mình bất quật mình chỉnh một mình nên là bậc không phải ca bất một rồi mỏi ông bà nào vậy để dương khương thật xó việc khăm áo hay vậy để khương thật khăm áo cứ việc xó bất quật đài lai sư phật đồng bộc quật sư phật đồng bộc đời giờ lên đấy cứ nó không hẳn tới ban mình chẹt sư phật đồng bộc quật thì mỗi quật chia bộc côn rồi dù lôn xa bồn chưa bỏ côn mà nẹ nâu vây chùm tùng vây cầm lọc vây cả nà là bọn ông em được trả tiền ác mà rú sọ bỏ côn nâng có hòm có xì rốn hai con miền riêng tiệp ăn khắp bùa tiền ác hai chú chương con cài chương con đào trăng này đang chương cài dạ tôi là sọ rõ xì sọ ruồn sọ ruồn ai dạ là dẹp ha hai mục bọc quan nâng ngà bọc quan từ liề mục thôm là gì chẳng Ariudun Nahari người trung rồi bằng nó có thôm này miền đây là mục có thôm luôn tiếp hai miền riêng cả ai mà đã chọn như thế miền cả ai hai phần này rồi bọc quan nó cứ địa bàn đôi chi cả thảo miền đôi chi phải in là bao miền đây thay phải tập phong bài chu mà crop nó phải chứ mưa cứ lăng chẳng bỏ còn tại vì mình liên trên một cái thế hai câu mình phong cho được không đạt số bây giờ phần này để mời khơi thành sa nam nữa có đôi riêng mình đôi phần này mình đôi đặt tì đài tại đời lai phần này càng chơi được bao con nè cứ về miền đôi miền đô sạch ấy cột bằng chẳng đôi dương đại dương tha ôn làm bạc ra được đôi dịp này dương làng bài chẳng nè so lắng nhất bên làng bài mượn khơi thì càng chơi được bao con ngày hai nửa lưỡi tháng ngày được bao con mặc tu bờ bay nè ai này hí cá phá rò hồ rò một cọt bả mui mui chẳng cá phá rò bên hồ rong một cặp bả miền đấy thá sờ xe là lơ thay là bò viên nữa nè cá phá rò bay ở sòn này miền đi bây giờ khác thá sờ xe trong đó cứ cá phi run đã hồ rong cá miền là liếc phá rò cá phi run ở miền tua sòn mùi mùi tiền hai nẹt Muslim group group tụ bay là nô che sờ xe mình che sờ xe cái đó ngày nó cứ mưa nó khơi mà ở đây nẹt miền chủ đưa vật vật khơi là lơ thay là bò viên nó cứ cá phá rò rồi có cá phi run là lơ thay này nẹt nâng ឲ្យតែមានជំនឿពិតប្រាកដអ៊ីម៉ានចំពោះអល់ឡោះគឺមើលឃើញអញ្ចឹងមានន័យថាអ្នកដែលផ្សេងពីអ៊ីម៉ានចំពោះអល់ឡោះមើលអត់ឃើញកាលីមះកាហ្វារ៉ោនៅនឹងទេនោះហើយជាការចាត់ច្រឡំអីយ៉េជាការចាត់ច្រឡំអញ្ចឹងយើងសរុបមកវិញថាចំណុចនេះ
ឲ្យតែអ្នកមានជំនឿទៅទីណាគឺគ្មានអ្វីមួយអាចកំបាំងដែរត្រូវបានអល់ឡោះជួយអល់ឲ្យឃើញព្រោះនេះសំខាន់ដែលយើងបានដឹងព័ត៌មានហាងហាទេណាប៊ីបានរំលឹកដូចនេះដោយសារអីដោយសារថ្ងៃក្រោយទៅយើងបានឃើញថាអូអ្វីដែលណាប៊ីបានរំលឹកគឺឃើញពិតប្រាកដអញ្ចឹងកុំជឿដល់អ្នកឲ្យមានអ៊ីម៉ានទេមើលអីក៏អត់ឃើញដែរហើយត្រូវតែទទួលយកអ្វីដែលដាយ៉ែលបានធ្វើដោយសារវាជារឿងមួយដែលកើតឡើងភ្លាមភ្លាមអល់ឡោះឲ្យវាអញ្ចឹងជាវេទនាមួយចឹងខាងក្រោមនេះគឺជាហេតុដែលបញ្ជាក់អំពីសិហ្វាត់របស់ដាយើលដោយដែលបានរំលឹកអំបញ្ញមិញចឹងមានហេតុដែលរំលឹកនេះគឺថាដូចជាហេតុមួយដែលនាំមកអូម៉ាររ៉ាឌីយ៉ាឡោះអានអ៊ីប្នូអូម៉ាររ៉ាឌីយ៉ាឡោះអានហ៊ូម៉ាគាត់ថាអានណារ៉ាស៊ូលឡោះសល្លោះអាឡៃហ្វសល្លាមកាលបៃណាអានាណាអ៊ីមុនអតវ៉ហ្វូប៊ីលបៃតហេតុនេះវិញមានន័យថាគំពេលដែលខ្ញុំកំពុងសម្រាននៅថ្ងៃមួយនោះគឺមានមនុស្សដើរតវ៉ាហ្វ២នាក់ក្នុងម្នាក់ហ្នឹងគាត់បានរំលឹកហាឌីសនេះវិញគាត់លើកអ្នកដែលនិពន្ធដកស្រង់យកតែចំណុចខ្លីមកនិយាយថានប៊ីបានរំលឹកថាខ្ញុំបានឃើញពេលដេកលើកទី1ហ្នឹងគាត់បានឃើញថាអ៊ីសាអ៊ីប្នូម៉ារីយ៉ាមអាឡៃសាឡាមបន្ទាប់មកស៊ុមម៉ារ៉ាដាយ៉ាលបន្ទាប់មកខ្ញុំបានឃើញតាយ៉ាលហ្វាវ៉ាសហ្វាហ៊ូហើយនប៊ីក៏បានចាប់ផ្ដើមពីពរនីអំពីអ្វីដែលលោកបានឃើញជាលក្ខណៈសង្ខេបថាគាត់ថាហ្វាអ៊ីសារ៉ាជូលុនយាស៊ីមុនអះម៉ារយ៉ាឌុរ៉ាស៊ីអវរុលអៃនីكان عينه كأن عينه عنب عنبة طافئة นบีថាជាបុគ្គលម្នាក់អានេះសិហ្វាត់ដាយ៉ាលណាគឺមានមាឌធំដំបងហើយសក់ក្រហមសក់រួញហើយភ្នែករបស់គាត់មួយខាងនេះគឺពិការភ្នែកណាពិការភ្នែកភ្នែករបស់គាត់មួយខាងនៃពិការនេះប្រៀបបានដូចជាផ្លែតាពាំងបៃជូដែលវានៅចំកណ្ដាលហ្នឹងមកក្របមូលមកមកខ្លួននឹងឯងقالوا هذا الدجال اقرب الناس به شبها شبها ابن قطان رجل من خزاعه អញ្ចឹងនប៊ីក៏បានពួកគេបាននិយាយថាបរោះដេចដាយ៉ាលនេះគឺវាស្ដៀងទៅនឹងបុគ្គលម្នាក់ដែលឈ្មោះថាអ៊ីប្នូកតានដែលនៅសម័យនប៊ីនេះណាហើយដែលជាបុគ្គលម្នាក់គឺស្ថិតនៅក្នុងអំបូរខូហ្សាអញ្ចឹងបាននៅនប៊ីបានរៀបរាប់ហាឌីសនេះគឺសិហ្វាត់របស់គាត់ប៉ុណ្្នឹងឯងដល់ពេលហាឌីសផ្សេងទៀតគឺនប៊ីថាអ៊ីនឡោះតាអាឡា ليس بأعور ألا وإن المسيح الدجال أعور العين الجمنى كأن عينه عنبة طائفة ហើយទេខ្លះថាផ្នែករបស់គាត់ខាងស្ដាំពីកាហើយទេខ្លះខាងឆ្វេងប៉ុណ្ណាឆ្វេងនេះគឺច្រើនច្រើនជាងអញ្ចឹងថាពិតប្រាកដណាអល់ឡោះជាម្ចាស់ទ្រង់អត់មានពីកាផ្នែកទេនេះសម្ដីរបស់នប៊ីប៉ុន្តែម៉ាស៊ីហ៊ុតដាយ៉ាលគឺជាបុគ្គលដែលពីកាផ្នែកខាងស្ដាំផ្លែរបស់គាត់ប្រៀបបានដូចជាផ្លែតាពាំងបៃជូរមួយគ្រាប់ដែលនៅកដាលប្រសិទ្ធផ្នែកតែម្ដងហើយហេតុផលខាងទៀតគឺបានរំលឹកថាដាយ៉ាលនេះគឺជាបុគ្គលដែលនៅក្មេងសាប៊ុនកតពុនមានន័យថាបុគ្គលដែលក្មេងសក់របស់គាត់រួញហើយប្រៀបបានដូចជាបុគ្គលម្នាក់ដូចនិយាយអំបញ្ញមិញជាបរិសុទ្ធម្នាក់នៅក្នុងអំបូរគូសាអ៊ីប្នូកតនឹងឯងអញ្ចឹងមានន័យថាទាំងអស់នេះគឺបង្ហាញអំពីសិហ្វាត់ដាយ៉ាលនៅក្នុងសិហ្វាត់ទាំងអស់នេះហើយយើងឃើញថាហាឌីសមួយទៀតនប៊ីបានរំលឹកអំពីថាតសេរកាហ្វារ៉ោនៅខាងក្បាលនេះគឺនប៊ីបានបញ្ជាក់ដែលណហាឌីសនេះនាំមកដល់អានេសអ៊ីប៊ុនរ៉ាឌីយ៉ាឡោះអានូគាត់បាននិយាយថាកាលារ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំវ៉ៃណបៃណអៃបៃណអៃណៃហ៊ីមកទូបុនកាហ្វីរុនវ៉ាហ្វីរីវ៉ាយ៉ាកាហ្វារ៉ោអញ្ចឹងមានន័យថានៅចន្លោះថ្ងាសរបស់គាត់នេះណាខាងក្បាលខាងលើនេះគឺនឹងមានការសរសេរកាហ្វីរុនហើយរីវ៉ាយ៉ាត់មួយទៀតថាកាហ្វារ៉ោសរសេរអសរីអញ្ចឹងមានហាឌីសនប៊ីគឺបានបញ្ជាក់ដូច្នេះបានជាយើងមិនអាចរំលងថាស្រេចតែយើងថាមិនបានទេព្រោះនេះជាសិហ្វាត់មួយដែលតេតទៅនឹងអាកម្បាំងដែលវានឹងកើតឡើងនៅអាខិរសាម័នហើយហាឌីសមួយទៀតដែលរំលឹកថាគាត់ផ្នែករបស់គាត់ខូចខាងឆ្វេងនោះគឺនប៊ីបានមានប្រសាសន៍ថាអដ្ដាយ៉ាលូអវរុអៃនិលយុស្រគឺពីការផ្នែកខាងឆ្វេងអញ្ចឹងដូចជាមានហាឌីសបញ្ជាក់ច្រើនជាងឬតើតូននឹងការបញ្ហាពីការផ្នែកខាងឆ្វេងរបស់ដាយ៉ាលនេះឯងអញ្ចឹងនេះគឺជាសិហ្វាត់ហាឌីសនេះគឺបណ្ដាសិហ្វាត់របស់នប៊ីវ៉ាដាយ៉ាលហើយនប៊ីបានរំលឹកនៅហាឌីសមួយទៀតដែលជុំវិញភាពចលាចលរបស់ដាយ៉ាលដែលថាម៉ាបៃណាខលគីអាដាមាវ៉ាអ៊ីឡាយោមិលគីម៉ាខលគុនអកបរូមីនអដ្ដាយ៉ាល
មានន័យថាគ្មានវេទនាណាមួយតាំងពីអល់ឡោះបង្កើតនប៊ីអាដាមអាឡៃសាឡាមរហូតដល់ថ្ងៃគីយ៉ាម៉ាត់គ្មានវេទនាណាមួយធំធេងធ្ងន់ធ្ងរជាងវេទនាដយ៉ាទេចឹងមានន័យថាវាធ្ងន់ណាស់មិនមែនធម្មតាទេរហូតដល់នប៊ីរំលឹកដូច្នេះមានន័យថាមិនមែនជារឿងមួយតូចតាចនោះទេហើយយើងបន្តទៀតថាតើដយ៉ានេះគឺគាត់នឹងផុសចេញទៅកន្លែងណាទាំងអស់នេះយើងរំលឹកហើយបន្តទៀតថាយើងមិនអាចថាបានទេលុះត្រាតែមានផុសតាចឹងហាឌីសនប៊ីយើងមូហាម៉ាត់ទុនសាឡាមលោកបានបញ្ជាក់ថាហាឌីសនេះគឺនាំមកដោយហ្វាទីម៉ះប៊ីនទីកុយសដែលបានរំលឹកថាអានននប៊ីសាឡាមមកកាលហ្វីឌដាយ៉ាលពិតប្រាកដណាស់នប៊ីសាឡាមលោកបានរំលឹកអំពីដាយ៉ាលថាអាឡាអិនណហូហ្វីលបាហរីសាមអូហ្វីលបាហរីលជាម៉ានឡាបលមីនគីបាលលម៉ាស្រីកម៉ាហ៊ូវ៉ាមីនគីបាលលម៉ាស្រីកម៉ាហ៊ូវ៉ាវ៉ាអូម៉ាប៊ីយ៉ាឌីអ៊ីឡាលម៉ាស្រីកនប៊ីថាវាមិនមែនចេញពីសមុទ្រសាមទេហើយក៏មិនមែនចេញពីសមុទ្រយេម៉ែនដែរផ្ទុយទៅវិញវានឹងកើតចេញអំពីទិសខាងកើតទិសខាងកើតចឹងទិសខាងកើតកន្លែងនេះគេឲ្យឈ្មោះថាតំបន់ឃូរ៉ាសានហើយដែលតំបន់ឃូរ៉ាសាននេះគឺនៅក្នុងប្លុកតំបន់ប្រទេសពេលបច្ចុប្បន្ននេះវាមានប្រទេសអេរ៉ង់ប្រទេសទូកាមីស្ថានអូបាគីស្ថានជីគីស្ថានតំបន់អស់ហ្នឹងគឺវានៅក្នុងតំបន់ហ្នឹងឯងដែលកើតចេញហើយនោះគឺជាទិសខាងកើតនៃទឹកដីម៉ាឌីណាហើយនៅពីបានបន្តទៀតថាវាមកវានឹងចេញពីទិសខាងកើតវានឹងចេញពីទិសខាងកើតនៅពីបានរំលឹកពីរដងរហូតដល់លោកបានលើកដៃរបស់លោកជើងអល់ទៅទិសខាងកើតនៅពេលដែលលោកនៅក្នុងទឹកដីម៉ាឌីណាអញ្ចឹងយើងបានត្រឹមនឹងនិយាយថាវានឹងចេញនៅតំបន់ឃូរ៉ាសានដែលឃូរ៉ាសាននេះនៅទិសខាងកើតនៃទឹកដីម៉ាឌីណាដោយសារនប៊ីលោកបានរំលឹកហើយហាទីសមួយទៀតនប៊ីបានរំលឹកអំពីតំបន់ឈ្មោះតែម្ដងថាអដ្ដាយ៉ាលូយ៉ាខ្រូយូមីនអរឌីលប៊ីលម៉ាស្រីកយូកាលូលាហាខរ៉ាសានមានន័យថាតាយ៉ាលវានឹងផុសចេញពីតំបន់ពីដែនដីនៃទិសខាងកើតដែលគេឲ្យឈ្មោះថាឃូរ៉ាសាននេះឯងអញ្ចឹងមិនអាចយើងរំលងនៅអ្វីដែលនប៊ីសាឡាមលោកបានរំលឹកបានទេឬក៏យើងពង្រួសនៅអ្វីដែលព័ត៌មាននេះពីនប៊ីសាឡាមក៏មិនបានដែរមិនអាចថាចេញទៅណាក្រៅពីនេះបានទេហើយនេះមួយទៀតនប៊ីបានរំលឹកថាយករុជាយ៉ាលូមិនយេហូឌីយាទីអស្បាហានីម៉ៅ70,000មីនលយេហូដអញ្ចឹងមានន័យថាពួកតាយ៉ាលនេះវានឹងផុសចេញអំពីអំបូយេហូឌីអស្បាហានយេហូឌីមានយេហូឌីអស្បាហានីគឺជាអំបូមួយដែលតាយ៉ាលនឹងផុសចេញពីពូជពងនេះឯងម៉ាហូ70,000ជាមួយនឹងជំនឿទៅលើយ៉ាហូឌីទៅលើដាយ៉ានេះគឺមាន70,000អ្នកនៃពពួកយ៉ាហូឌីអញ្ចឹងអ្នកដែលដើរតាមដាយ៉ាបំផុតគឺពួកយ៉ាហូឌីនេះឯងតាមហាឌីសរបស់នប៊ីយើងមូហាម៉ាឌុនសល្លឡោះអាឡៃហ៊ីវ៉ាសឡាំហើយអ៊ីប្នុកាទៀតក៏បានរំលឹកផងដែរចំពោះចំណុចនេះថាវានឹងកើតឡើងពួកយ៉ាហូឌីអស្បាហានេះដែលជាអ្នកតាមដាយ៉ាច្រើនច្រើនណាចឹងនឹងយើងឃើញជាក់ស្ដែងហ្នឹងព្រោះយ៉ាហូឌីនេះជាអ្នកដែលដើរតាមតាយ៉ាលពួកវិជ្ជការនាំឲ្យបំផ្លាញគឺគាត់ចូលចិត្តណាអ្វីដែលខុសយ៉ាហូឌីនេះគាត់ចូលចិត្តអ្វីដែលខុសអញ្ចឹងគឺគាត់ចាញ់បោកដោយសារវាអត់មានលំនឹងនៅក្នុងខ្លួនខុសពីអ្នកអ៊ីម៉ានពួកយ៉ាហូឌីអត់ពិតប្រកបកលលណាមួយទេអត់ពិតប្រកបទេសូម្បីតែតាក់ទងនឹងអ៊ីសាក៏នឹងមានបញ្ហាដែរដែលយើងនឹងអាចជួបនៅមេរៀនខាងមុខជាទងអ៊ីសាគឺគាត់រហូតដល់ម៉ោងនេះហើយគឺគាត់អត់ប្រកាសថាពេលដែលគាត់សម្លាប់អ៊ីសានោះតាអ៊ីសាពិតប្រកាសឬក៏អត់អត់ទាន់ច្បាស់ទេរហូតដល់ម៉ោងនេះពេលដែលអល់ឡោះបញ្ចុះនប៊ីអ៊ីសាមកបានពួកវាដឹងថាអ្វីដែលវាបានធ្វើតាំងពីសម័យនប៊ីអ៊ីសាគឺខុសមានតែសម្លាប់មនុស្សខុសទេមិនមែនជារឿងពិតទេមិនមែនជារឿងពិតទេហើយតកតងនឹងផុសតាមផ្សេងផ្សេងទៀតដែលបង្ហាញថាទីតាំងដែលតាយ៉ាលមិនអាចចូលបានគឺទឹកដីមក្កាម៉ាឌីណាទឹកដីមក្កាម៉ាឌីណានេះតាយ៉ាលចូលអត់បានទេវាបង្ហាញអំពីឧត្តមភាពនៃទឹកដីដ៏ល្អដែលអល់ឡោះជាម្ចាស់បានកំណត់មកគឺទឹកដីមក្កាដែលជាទីកំណើតរបស់រ៉ាសូលគឺនប៊ីយើងមូហាម៉ាត់សាឡាមហើយនឹងតំបន់ដែលនប៊ីហ៊ីជ្រ៉ះទៅរកគឺម៉ាឌីណានេះឯងគ្មានទឹកដីណាមួយដែលល្អនៅលើទុនយ៉ានេះលើសមក្កាម៉ាឌីណាទេมันអាចមានផុសតាមណាបង្ហាញទេតែផ្ទុយទៅវិញគឺមានតែផុសតាមបង្ហាញថាមក្កាម៉ាឌីណានេះជាតំបន់ដែលអល់ឡោះជាម្ចាស់ស្រឡាញ់លើកកម្ពស់បំផុតហើយជាពេលវេលាជាកន្លែងមួយដែលតាយ៉ាលចូលអត់បានព្រោះតាយ៉ាលគឺបំផ្លាញពីនសាគ្រប់កន្លែងទាំងអស់លើកលែងតែមក្កាម៉ាឌីណាអត់អាចចូលបានទេអញ្ចឹងតាយ៉ាលវានិយាយដល់ខ្លួនឯងដល់សាហាឌីសរបស់ហ្វាទីម៉ាប៊ីនទីកុយសគាត់បាននិយាយថាពិតប្រាកដណាស់តាយ៉ាលនេះជាសម្ដីរបស់នប៊ីបានបញ្ជាក់ប្រាប់តាយ៉ាលវាបាននិយាយថាហ្វាអូរូយូហ្វ
Fa'asiru fil ard khnyom nang cheng damna hai khnyom nang thua damna da leu phan dai ni fala ad'u qaryatan illa habatuha fi 40 laylah khnyom nang bamplaing khnyom mon ban tuk phum srok na muay tuk chao krao pi khnyom nang plaing vi tang os khnom riyek pe tae 40 yup tae panok ai 40 yup ni na bamplaing tang os ghayra makkah wa taibah leuk leng tae makkah nang taibah taibah pi chmuh muay robos madinah munawwarah របស់ Madinah គឺ មាន ឈ្មោះ Madinah ឈ្មោះ Taibah ឈ្មោះ Yathrib អា នឹង ឈ្មោះ របស់ Madinah អញ្ចឹង លើក លែង តែ 2 នេះ គត់ តំបន់ 2 នេះ Makkah និង Madinah អញ្ចឹង មាន នេះ ថា កន្លែង នេះ ហើយ ជា កន្លែង ដែល Allah បាន ការពារ អំពី fitnah ផ្សេង ផ្សេង អញ្ចឹង មាន នេះ ថា Allah លើក តម្កើង កន្លែង នេះ តើ អ្នក ណា មួយ ដែល មក ចោទ ថា Makkah Madinah កន្លែង ដែល អត់ ខុស ក្នុង Quran ក៏ Allah លើក តម្កើង ហើយ Makkah Madinah គឺ យើង មាន អី ខ្លះ គេ មើល មើល Masjid Haram ដែល ល្អ ជា គេ បំផុត មក លើ ផែន ដី នេះ សម្រាប់ យ៉ាង មក ពេល បាន រហូត ដល់ Mi'atu al-maroipon Masjid Nabawi sembahyang waktu bahan mapuan Tak masjid nah mu'i dah la'o cik yang menampi masjid ni Kemudian masjid Makkah Hai dah min Ka'bah Jika lain dah Allah cakap ramah cuh wahi mun ke Rung ayy dah katak day ni man lho Menuh ay Pongbal rung pet bahan Tai thiet pet Men ay Tam ka pongbal lho bahan menuh bahan ni Ya lah yu mu'i tak jah Kalain nah ke chol bahan dah Min ayy dah kalain nah ke fitnah Tengkal dipakol lah Lek lek dah Makkah mati dah Ini Dajjal ban bato ti tha fa huma muharramatan alayya kilta huma chang ka lai tang pi ni ke dak haram leu anh mon oi anh chou ban ti dak kha kullama aratu an adkhula wahidan aw wahidan min huma rol pe la khnyom chang chou leu ka lai na muoy chang chou makkah rue ko chang chou madinah khnom chamnao muoy ni tang pi ni istaqbalani malakun bi yadihi sayfu salatan yasudduni anha ke taeng ta mien malaikat Kan dao so snyaj mut mau ri riang khnyom mon oi chou te krup chrok tang os ye wa inna ala kulli naqabin minha malaikah yahrisunaha hai ral chrok chol dabon tang pi ni makkah madinah ni khue taeng ta mien banda malaikat ka pi da tam phlou tang os ot mien oi an chol ban te hadith ni khue mien bacheak neu khnom sahih muslim kitab fitan wa asratus sa'ah Babul qissatul jasamah mien bacak tok ah kita hadis sahih teram teng je trou tae chue ot mien padisat ban neh chol ot ban te te jal pi kalai ni neh keu chol ot ban te mien bacak ne knong hadis khlas ti tha dajjal ban nijei tha la yadkhulu vie man aich chol 4 masjid ti 1 masjidul haram ti 2 masjidul madinah ti 3 masjidul qur ti 4 masjid aqsa fi palestin Masjid Qur គឺ នៅ លើ ភ្នំ នៅ កន្លែង តំបន់ ភូមិ Tur Sinar ដែល នប៊ី Musa alaihi salam សុំ ពី Allah សុំ Allah ចង់ ឃើញ ទូ អង្គ Allah Allah ឲ្យ ភ្នំ Tur Sinar រលាយ ជាង Masjid នឹង មួយ គឺ មាន ឈ្មោះ Masjid Qur ដែល មាន ហាឌីស បង្ហាញ ផង ដែរ ដូច ជា មាន បញ្ជាក់ នៅ ក្នុង Fathul Rabbani Rabbani Fathul Fathul Rabbani នឹង ក៏ បាន រំលឹក ថា Tartib Sa'a នេះ គឺ មាន បញ្ជាក់ ថា Masjid Qur មួយ ដែរ នេះ គឺ មាន Masjid Qur មួយ ដែរ Chừng ni kư chi phos tang da bang hang tha Dajjal fitnah thom nah men chi fitnah toy te. Hai bom phlaing chom kalai tngoh pontae alhamdulillah kalai da Allah chi mechah men anunyat aoy kư khmien da na muoy ba khlok roba Allah aich rumlong ban te. Daich khat kư men rumlong ban te. Som bai da Dajjal da Allah aoy. Pruo ka khlang roba Dajjal, ka pokae roba Dajjal Allah na aoy ta. Chừng ka na Allah na aoy no pe men da Allah aoy no pe da Allah dok kư chap. Hai Allah ឲ្យ ទៅ កម្រិត ណា នេះ ជា រឿង របស់ វា ហើយ អញ្ចឹង មក ក្លុក ទាំង មូល នេះ អ្វី ដែល យើង មាន សម្រាប់ បុគ្គល ម្នាក់ ម្នាក់ នេះ ទាំង កម្លាំង ទាំង បុណ្យ ស័ក ទាំង តួ នាទី នេះ ណា ជំនឿ របស់ អ៊ីស្លាម គឺ Allah ឲ្យ ទេ អញ្ចឹង វា មិន អមតៈ ទេ កុំ ដើម្បី អ្វី ដែល Allah ឲ្យ បំផ្លាញ ច្បាប់ របស់ Allah ឲ្យ សោះ កុំ ឲ្យ សោះ ណា ដូច ជា សិផាត ហ្នឹង សិផាត ដែល មាន នៅ ក្នុង Quran ហ្នឹង ច្រើន ណាស់ ទាំង Firaun ទាំង អ្វី ផ្សេង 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 ដែល Firaun ហ្នឹង គឺ Dajjal ឯង Allah ឲ្យ ប៉ុន្តែ វា ដើរ បំផ្លាញ ផែន ដី នេះ ឯង យើង ក៏ ឃើញ នៅ ក្នុង Hadith ក៏ បាន រំលឹក ផង ដែរ ថា អ្នក ដែល អនុ អ្នក ដែល ដើរ តាម ព្រម តាម Dajjal ច្រើន នេះ គឺ ទី 1 យើង ឃើញ អបាញ់ មិញ Hadith មុន ថា ពួក Yahudi Yahudi Asbahani នេះ តាម រហូត 70,000 នាក់ ក្នុង នោះ ក៏ មាន រិវាយត ខ្លះ ថា 70,000 នាក់ នេះ គឺ អ្នក ដែល ក្នុង ចំណោម 70,000 នោះ គឺ វា តែង ខ្លួន របស់ វា តែង តែ ជា អ្នក ដែល ពាក់ មកុដ មាន ន័យ ថា ច្រើន ជា អ្នក Yahudi ដែល គេ ហៅ ថា មាន ចំណេះ ដឹង ជា អ្នក ដែល មាន មុខ មាន មាត់ ដែរ ក៏ ប៉ុន្តែ ខ្វះ ជំនឿ នឹង Allah មិន អាច ឃើញ ការពិត បាន ទេ
chọn chia tay away đến nơi chúng mui tại giờ về mưa khơi thì chẳng biết tới anh được bao tàng chẳng hạn đây là biết các bạn động lực chia tay nè chúng phụ phàn nhà tụi anh đi chung vinh phàn nhà nè đã đạt tam tại giờ cứ phụ gia hồ đi đi ai đại chiến nè đã anh được bao tàng tại giờ chia tay được một phần phết thân tại giờ ta hai phết thân ấy khác đại thưa ơi mà nuôi lục bạc đồng cả kịch Rasulullah sallallahu alaihi wasallam ban đồng lực hà nông hạt đất đầu Rasulullah mới miền bắc chạy nông kitab Muslim Ad-Dajjal a'warul ayn al-yusra Dajjal cứ quạt bị cạp nét hành chuyến Yufalul sa'ari sa'ari sa'ar bọc quạt cứ ở trăng nét ruồn nét cả nhanh Ma'hu jannatun wa nar hai quạt nông mô chì mùi nơi jannat nâng nar Surga nâng nâng cá cất vô mô chì mùi mộng Đấy nhé, nếu cứ ở vậy để dân trong bán một phút á, mình nụ lên فَنَارُهُ جَنَّةٌ وَجَنَّتُهُ نَارٌ Chẳng là bí ban đồng lực á, thầm vô máu sụt được cơ có máu chú mùi viết, nó là cao có máu chú mùi viết mà đúng mơ tôi khơi mà Vẫn là bí bạp thà nó là cao đại dương mơ tôi khơi nữa nó cứ chỉ dân á, chỉ sàn xuống đòi lại dân á, sàn xuống đại dương mơ tôi khơi nữa nó cứ chỉ là cao khơi như vậy, cả lập mà rồi phía rồi mà nè, kia sạn đi chẳng việc cứ đốt thân á, lại đi hãy thấy mối tiết là bí của ba đồng lực phong đại thà là anh ạ là mù bì ma mà đại gia lì mình hồ nhóm đăng là bí thái này xong đây là bỏ lỗ thật nhóm đăng chiên nè tự ngọt khả nên ở quay đại gia lì về miền miền đại gia lì nóm ấy mọc lắc nhóm đăng cứ mà hô nà hà rò ni dạ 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 nì về miền tuần lê bì về vô màu chùm mùi khu luôn mà mới được khách tuần lê đằng bì này mà à hà đù hù mà ra al ai nù mà ôn à bì ọc hai âm bạch hiền nó mới tôi khơi tức bộ bảo viên nó cứ phô so tức cái lễ nữa nè wal akhar al aynu narun ta ajja hai âm bạch hiền tới dương mới tới khơi tức khơi nó ra cao mà khơi tức cái vùng ta pu mà bạch hiền tới tức cái lễ nó cũng pu mà chăng nabi ban đại phàm tha fa imma adrakanna hadun ba san chi bồ câu na mẹ trong chúng nào puo nẹ ban toan nó đâm nạ ca luôn rồi ban khơi chăng đó nè phải dạy tí anh nà rõn là gì và rõ hồn nà chỗ ai vi rất tổ rốt tình lý đã bị mơ khơi thập lương rất tổ rốt nâng tay và lìa của mít hai ao vi bắt nịch xung mà lìa lìa tọa tọa rõ sà hù hai ao vi ao nà kâm ao vi chô được khăn ông ạ tức tình lý nâng tay phải dạy sở rõ bù mình hù hai phạc tức nâng tay phải in nà hù má ôn bà rì đồn vi chỉ tức tạch chạy tí thay nhé ní chí xâm đây đồ bà nabi dương Muhammad sallam đại miền bắc chạy nó không kịp ta Muslim phong đại miền tây hạt đất sỏi ở miền nam mùi ai còn được bàn chân ạ ca đại biên bẩm phong này mà rồi không mà rồi phe rồi như hai đại thưa ai đã ở miền trung nữa cứ mình ai mới khởi mạnh đi mình ai mới khởi mạnh đi chắp cho lòng cho nên na hai đại rất tự rốt tự lý đại mưa được khơi cho cặp buông tập buông được không tự lý nên ở chỗ ba chỗ ở tao thế có tên là bí ba phần thanh niên miền trung nữa là ai rất tự rốt ở đứng này bảo vệ đòn phiền này nhi mình men chỉ được mùi thơm mà đã đi, nè thôn thôn á, thôn thôn á, mình men chỉ được mùi sả đi. Chẳng hai ban chi là bị dương nai non, hai nai non tiết ha, tiết tu nông phanh nhà ní, đại dương tai đại tuổi ao nông nông cổ phi ao cổ an, dương sông tuổi Allah đam bay ao dương ruồi phật ông pi, phật thân đại giờ ní, cứ tìm mũi dương sông tuổi ao nông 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 sầm bay giáng á nè. Hai nông nông hà đây chỉ ra tiết cứ ban bằng hai thằng đam bay ao chiết phật ông pi, phật thân đại giờ. Khi ao dân tìm mối cứ ắt tâm sơ cúp bị Islam, ao dân trở thành vật can ở chót nô sơn na robot nabi. Mình đây là ibadat dân công chào là quay đây nabi prà ibadat na đại chạm mai dân trở thành phở. Anh nâng cana dùng miệng iman được không luôn chứ cứ đại giới mình ai phá bản này. Sôm bay tại đại giới, sôm bay tại bể, sôm bay tại nẹt đại mình luôn mình lo của mình ai bẩm biến lời nẹt đại miệng iman phật vật ban đây. Miệng đại ca bà ra chi đi. Chẳng thương mai dân trở vật can ở đường nào chót. Bà mình được cho nó tế cứ cho ba chi thiệp trở lại cho nó về cả lại này. Tí bí dương sông bị ổ lo chìa mà chạy ổ chìa Phụ thông bà đá dương bậc can tam sơn nà hơi sơn nà nâng hơi đẹp ra ổ dương sông bị ổ lo chìa vì bà lỡ chìa ổng phí sĩ phật đại giới rứt có chương viên vây xinh xinh chìa cứ trông tại sông ổ chìa vô dương mình ai tham mình chìa bàn đi Phụ ca nà dương mình sống vì hạ bây đôi chìa dương mô tình nạ phim nở vậy đá đại dương thầy dương toàn ba ọt đi trông tại sông chắc chọc tôi chìa mùi nâng ổ lo ca phí ổ lo phá ổ nên đại ca phía dưới nâng hơi còn ai phương sở vật bảo viết cứ xong tháng tiết đôi khi đây có miền hãy tế bằng hành pháp hà dương trư tuần tinh đọc ở dết rồi có anh đọc ở dết đây sửa đọc cả phí chạp phí ở dết tìm môi rồi hốt đó là dết tìm đọc đi
ព្រោះវាមានបង្ហាញប្រាប់ថាដើម្បីអីណាដើម្បីការពិភិតយ៉ាងមានហេតុខ្លះបង្ហាញថាដើមសុរៈវាយទី1ដល់យទី10ហើយក៏មានវិយ័តខ្លះថាយកចុងសុរៈយកចុងសុរៈកាហ្វី10វិយ័តអញ្ចឹងមានន័យថាបើយល់ល្អយើងទន្ទឹងយើងសូត្រពីប្រចាំហ្នឹងដូចតែយើងរៀងរាល់យប់ចម្អាតឬក៏ថ្ងៃចម្អាតនៅក្នុងសុណាររបស់នបីឲ្យយើងសូត្រសុរៈកាហ្វីអញ្ចឹងវាកាយដែលយើងសូត្រជាប្រចាំហ្នឹងហើយដែលធ្វើឲ្យយើងទទួលបាននៃការចំណុចមួយដែលអាចការពីវិទ្យាបានការពីវិទ្យាបានហើយចំណុចមួយទៀតដែលអ៊ុលឡាម៉ាបានលើកឡើងផងដែរថាប្រសិនបាទអ្នកដែលតន់មានន័យថាបើលឺតាយ៉ាល់នៅខាងឆ្វេងមកខាងស្ដាំមកអាមូលហេតុទាំងអស់នេះយើងធ្វើហើយនេះក៏យើងត្រូវច្បាប់ក៏ត្រូវប្រើឲ្យយើងគិតដែរមិនហ្នឹងឥឡូវលិនធ្វើមូលហេតុហ្នឹងហើយលិនអត់គិតទេអត់ត្រូវទេស្លាប់អញ្ចឹងបើសិនជាយើងដឹងថាតាយ៉ាល់នៅកន្លែងចំណុចខយើងគិតពីខមកកមកវេទនាផ្សេងផ្សេងក៏ដូចគ្នាដែរអមរយើងដឹងកន្លែងហ្នឹងជាដីរបស់អស់ទលីហ្នឹងបើដឹងកន្លែងហ្នឹងវេទនាចេញមកកុំហ្នឹងយើងនៅកន្លែងស្លាប់មកដឹងកន្លែងហ្នឹងវេទនានាំអ្នកចូលទៅកន្លែងវេទនាគឺខុសអញ្ចឹងទាំងអស់នេះដែលយើងធ្វើមូលហេតុដែលច្បាប់បានបង្ហាញនេះហើយចំណុចមួយទៀតដែលចាំបាច់ផងដែរគឺទៀមទីឲ្យគេចេញផងកុំថាំងឥឡូវលិនធ្វើអាហ្នឹងហើយបែរទៅជាលិនបាច់គេចឥឡូវឧទាហរណ៍ផ្សេងផ្សេងជាច្រើនយើងរៀបចេញពីផ្ទះយើងសុំទៅឲ្យព្រះអម្ចាស់ជំនះឲ្យស្លាប់មកមុនធ្វើដំណើរក៏ប៉ុន្តែទន្ទឹមនឹងយើងសុំនឹងហើយក៏យើងត្រូវប្រយ័ត្នប្រយែងអារឿងបើកបរចរាចរណ៍នេះឲ្យយើងប្រយ័ត្នប្រយែងយើងត្រូវធ្វើមូលហេតុនឹងទៀតមិនថាទេលិនសុំពីអល់ឡោះឲ្យស្លាមាត់ហើយចេះលិនបើកអត់បាច់គិតទេបំពេញចរាចរណ៍ឃើញអាក្រហមក៏នៅតែកាត់អានឹងយើងស្ទួនឯងជាអ្នកបំពេញច្បាប់បាត់ឃើញទេអញ្ចឹងមនុស្សយើងចឹងអានឹងយើងនិយាយរឿងត្រូវណាដល់អ្នកខុសយ៉ាងម៉េចយើងមើលមើលអ្នកខ្លះនៅពេលដែលអានឹងគេថាវាឥឡូវវាសឹងតែបើអស់ណាអាការប្រាអាស៊ីម៉ាត់នោះកាលនៅជាមួយគ្នាមនុស្សធម្មតាហ្នឹងខ្លាចគេខ្លាចឯងដូចគ្នាប៉ុន្តែដល់ពេលបានគេធ្វើអាស៊ីម៉ាត់ឲ្យមកពាក់ចង្កេះចាប់ផ្ដើមខ្លាហានហើយខ្លាហានអីបើរឿងអត់ពិតផងហ្នឹងឃើញទេមកខ្លាហានយ៉ាងម៉េចបើរឿងវាពិតផងមានន័យថាมันអាចជួយបានផងហ្នឹងអញ្ចឹងកន្លែងនេះយើងសរុបសេចក្តីវិញថាគ្រប់កលៈទេសៈទាំងអស់ពេលណាដែលច្បាប់ប្រើឲ្យយើងសោតអ្វីមួយឬក៏ការពីអ្វីមួយហើយក៏យើងត្រូវតែធ្វើសម្របខ្លួនឲ្យស្របទៅតាមច្បាប់នៃការការពារដែរមែនហើយសូមព្រះអល់ឡោះឲ្យសឡាមាត់ចឹងតែសូមដឹងអល់ឡោះឲ្យហើយហើយឃើញកន្លែងនឹងគ្រោះថ្នាក់ចេះតែដើរពៀនអាហ្នឹងយើងមិនបានធ្វើមូលហេតុឲ្យគ្រប់ជុំជួយទេចឹងតែកាលណាយើងដឹងថាអ្វីដែលច្បាប់បានបង្ហាញប្រាប់យើងទាំងអស់គ្នាអំពីតាយ៉ាល់ហើយគឺយើងសូមព្រះអល់ឡោះផងយើងសូមសុរៈកាហ្វីផងយើងទូឲ្យជាប្រចាំនៅក្នុងសម្ភារយ៉ាងរបស់យើងមុននឹងឲ្យសឡាមហើយយើងក៏ត្រូវគេចេញផងដែរចឹងទាំងអស់នេះសុទ្ធតែជាមូលហេតុដែលច្បាប់បានប្រែណាអញ្ចឹងយើងសូមព្រះអម្ចាស់ជាម្ចាស់ឲ្យសឡាមាត់ព្រោះសិនជាដំណាក់កាលនៃការជួបនៅដំណាក់កាលទាំងអស់នោះគឺយើងឃើញថាជាការលំបាកមែនទែនជុំវិញបញ្ហានៃការគេចចេញណាពីព្រោះវាជារឿងមួយដែលវាប្រច្រាស់គ្នា190ដឺក្រេឬក៏180ដឺក្រេហើយ100ទៅ100ហើយអាល្អទៅជាអាក្រក់អាក្រក់ទៅជាល្អអញ្ចឹងយើងលំបាកដូច្នេះយើងសូមព្រះអម្ចាស់ជាម្ចាស់ឲ្យយើងសឡាមាត់អំពីបលើផ្សេងផ្សេងហើយនឹងឲ្យយើងបានសឡាមាត់អំពីហ្វីតណាស់របស់ដាជាលហាដាវសលឡានប៊ីជីណាមូហាម៉ាឌីវ៉ាឡាអាលីវ៉សលបិជម៉ាអ៊ីនសឡាមអាឡៃគុំរ៉ាហ្មាតុលឡោះតាឡាវ៉បរកាតុអ៊ីនសាអល់ឡោះចាំមេរៀងក្រោយលំនឹងដឹកអំពីសិហ្វាត់ធំធំផ្សេងទៀតពួកយើងទៅបាន2នៅ8ទៀតដែលជាសិហ្វាត់ធំធំមុននឹងដល់ថ្ងៃដល់ថ្ងៃគ្នា